សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំមានចំណេះដឹងតិចតួចបាទមកចង់ចែកជាមួយរំលែកជូនដល់ពុកម៉ែបងប្អូនជាពិសេសដែលអ្នកដែលមានចិត្តស្រឡាញ់ខាងតុកតូចឹងថ្ងៃនេះខ្ញុំប្រាប់ពីរបៀបនៃការលាបថ្នាំហើយនឹងការលាយថ្នាំហើយព្រមទាំងប្រាប់នៃការលាយថ្នាំប្រាប់នៃការលាបថ្នាំនិងការបាញ់ថ្នាំសម្រាប់ធ្វើតុកតូអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមអញ្ជើញទស្សនាដូចតទៅបាទនេះខ្ញុំប្រាប់ពីរបៀបក្នុងការលាយថ្នាំត្រនាត់បាទអញ្ចឹងថ្នាំត្រនាត់វាមាន2ប្រភេទមានថ្នាំត្រនាត់ធម្មតាសម្រាប់យើងលាបទឹកទី1ហើយទឹកទី2ហើយថ្នាំត្រនាត់មួយប្រភេទទៀតនោះសម្រាប់យើងលាបទឹកទី3បើសិនជាយើងចង់បានទូយើងឬក៏តុកយើងឲ្យមានជាបាឡុងស្រស់ស្អាតគឺយើងប្រើអាថ្នាំត្រនាត់ប្រភេទនេះដែរថ្នាំត្រនាត់នោះមានឈ្មោះថា BU បាទជាថ្នាំត្រនាត់ប្រភេទល្អដែរអានោះវាអាចធ្វើឲ្យទូយើងលាបទៅវាឃើញមានភ្លឺអាឡុងភ្លឺអាឡុងអញ្ចឹងអានេះសម្រាប់ប្រភេទទឹកទី1ទឹកទី2ខ្ញុំត្រូវលាយនេះហើយការលាយនេះយើងលាយវាតាមដការយើងលាបអាចលាបបានបើសិនយើងលាយទៅលាបយើងលាយនៅមួយល្មមទៅបើយើងលាយកុំឲ្យបើកុំឲ្យខ្លាំងពេកយើងលាយដាក់ច្រើនពេកវាធ្វើឲ្យយើងពិបាកក្នុងការលាបនេះទឹកដែលសម្រាប់លាយនេះជាឆ្នាំនេះតូអាវិកនេះអញ្ចឹងតូអាវិកនេះខ្ញុំប្រើពីមុខនេះតូនេះដោយសារតែការមិនចាំបាច់ឲ្យភ្លឺពេកខ្ញុំត្រូវប្រើឆ្នាំប្រភេទនេះនេះជាឆ្នាំប្រភេទឆ្នាំធម្មតាវិកនេះធម្មតានេះព្រោះវិកនេះធម្មតាវាធូរថ្លៃដែរទេនេះហើយហ្នឹងខ្ញុំមិនជាអ្នកចេះដឹងអីខាងបាញ់ឆ្នាំនេះមានជំនាញខាងបាញ់ទេគ្រាន់តែខ្ញុំមានចំណេះដឹងតិចតួចចង់មកចែកជូនដល់ពុកម៉ែដូចជាបងប្អូនដែលមិនទាន់ចេះឲ្យគាត់ចេះក្នុងការធ្វើពីរបៀបនឹងខ្លះហើយសម្រាប់អ្នកដែលចេះហើយគឺសូមជួយខមមិនជួយខាងខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំជួយកែលម្អខ្ញុំនៅក្រៅការខ្ញុំធ្វើវីដេអូមានចំណុចខ្វះខាតអីក៏សូមអាចជួយពីគុណនៅខាងក្រោមវីដេអូរបស់ខ្ញុំបានបាទព្រោះខ្ញុំអត់បានទៅរៀនទេនេះគ្រាន់តែខ្ញុំគ្របដឹងតាមដែលអ្នកដែលគេធ្វើមុនគេប្រាប់ខ្ញុំពីរបៀបនៅក្នុងការធ្វើអញ្ចឹងនេះគ្រប់គម្របខាងក្នុងវាដែរដែរនឹងយើងត្រូវការចោះខ្លួនវាហើយយើងចាប់តាមលៀបតាមត្រង់នោះអានោះឆ្នាំត្រង់នោះយើងចង់លៀបក៏បានយើងចង់បាញ់ក៏បានតែបើសិនជាយើងបាញ់វាបានសពឲ្យស្មើស្អាតប៉ុន្តែខ្ញុំណែនេះខ្ញុំបង្ហាញពីការលៀបបាទឥឡូវខ្ញុំចាប់ដើមលាបតាមទំនួលអ
ស្នាមធ្លាប់ឲ្យវាស្អាតដើម្បីតម្រៀបស្នាមបាញ់ត្រឹមទៅវាធ្វើឲ្យវាព្រឺឡើងហើយបើសិនជាយើងមិនបានប្រើស្នាមធ្លាប់ទេគឺវាអត់ស្អាតពេលដែលយើងបាញ់នៅឬក៏លេងរៀបស្នាមដែលធ្វើឲ្យសាច់ស្នាមនោះចូលផងទៅចឹងវាអត់ប្រឡងស្អាតដូចកាលយើងប្រើធ្លាប់មុនហើយពេលដែលយើងលាបថ្នាំទ្រនាប់ហើយយើងត្រូវខាត់វាចោលម្សាហើយយើងចាប់ដើមលាបលើកទី2ទៀតទឹកទី2ទៀតហើយយើងលាបទឹកទី2ហើយយើងខាត់ចោលម្សាទៀតហើយយើងចាប់ដើមលាបលើកទី3ហើយក្នុងការលាបលើកទី3នេះយើងចង់លាបអាថ្នាំទ្រនាប់ប្រភេទហ្នឹងដដែលក៏បានហើយយើងចង់បដូរថ្នាំទ្រនាប់ BU យកមកលាបក៏បានព្រោះថ្នាំទ្រនាប់ BU យើងលាបទៅធ្វើឲ្យវាអឡងស្អាតតែថ្នាំទ្រនាប់នេះលាបអត់ត្រូវបានអឡងស្អាតទេគ្រាន់តែវាគប់ស្កាត់នឹងការជ្រាបចូលក្នុងសាច់ថ្នាំក្នុងសាច់ឈើបាទឥឡូវនេះខ្ញុំបានបង្ហាញអំពីរបៀបនៃការខាត់អញ្ចឹងបើសម្រាប់អ្នកដែលមានម៉ូទ័រខាត់ម៉ូទ័រខាត់គេខាត់នឹងម៉ូទ័រក៏បានដែរប៉ុន្តែខ្ញុំមិនមានម៉ូទ័រនោះខ្ញុំនឹងខាត់នឹងដៃបាទសម្រាប់ទឹកចុងក្រោយដែលយើងហាត់ហើយយើងនឹងបាញ់ថ្នាំតែម្ដងតែយើងហាត់ហើយយើងបាញ់ថ្នាំមកទូយើងជាទឹកចុងក្រោយឥឡូវនេះខ្ញុំប្រាប់ពីរបៀបនៃការលាយថ្នាំអានេះទឹកនាងនួនអញ្ចឹងយើងទឹកថ្នាំនាងនួននេះយើងមិនបាច់ដាក់ទឹកច្រើនទឹកថ្នាំពេកច្រើនពេកទេយើងលាយជាមួយទឹកលាយវាបើទឹកលាយវាយើងយកទឹកលាយមិនហ្នឹងចឹងយើងលាយមកតិចមិញនេះយើងលាយទឹកបានកម្រិតវាទឹកសាំងហ្នឹងលាយប៉ណ្ណឹងទៅយើងបើដាក់ក្នុងធុងយើងដាក់ហើយយើងកោវាក៏បានតែប៉ុន្តែខ្ញុំអានេះខ្ញុំរៀបជាត្រង់ទេតូចចឹងខ្ញុំដាក់
ក្នុងម្ដងហើយក៏លោកវាតែបើសម្រាប់អ្នកដែលគេធ្វើធំធំគេមានធុងសម្រាប់ដាក់ទឹកចូលលេខនេះហើយគេកោបាទឥឡូវខ្ញុំចាប់ដាក់បាញ់ពណ៌សិនนี่งหยัดดูเลยก่อนណែកអានហើយអាកន្លែងកៃញ៉ាំ
Thank you.